ក៏មានចុងក្រោយណាបាទចាសម្រាប់បងបងបងប្អូនពូមីងយីតាអ៊ីអ៊ំដែលចង់សប្បុរសធម៌ចាជួយទៅដល់មន្ទីរពេទ្យគន្ធបំផានៅអង្គការស្នាមញញឹមនៃកុមារចាអង្គការដែលទទួលសម្រាប់កុមារក្មេងកំព្រាគ្នាអនាថាផ្សេងៗនិងមន្ទីរពេទ្យគន្ធបំផាដែលលោកអ្នកគ្រាន់តែជឿនៅសម្បត្តិគុណចាទឹកប្រាក់8000រៀលចូលទស្សនាគុណហ្នឹងគឺទឹកប្រាក់ដែលបានពីការលក់សម្បត្តិហ្នឹងគឺផ្ដល់ជូនទៅដល់មន្ទីរពេទ្យគន្ធបំផានិងអង្គការស្នាមញញឹមនៃកុមារបាទការចាក់បញ្ចាំងខ្សែភាពយន្តខ្មែរដើម្បីរកថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផានិងអង្គការស្នាមញញឹមនៃកុមារសន្និសីទស្តីពីមហោស្រពភាពយន្តដើម្បីសប្បុរសធម៌ប្រព្រឹត្តទៅនៅថ្ងៃទី26ខែកញ្ញានេះនៅឯរោងភាពយន្ត Major Cineplex by Sekhat សាទំនើប Eon Mall ជាន់ទី2វេលាម៉ោង 10:30 នាទីព្រឹកចាស់ព្រឹកមិញណារោងភាពយន្ត Major Cineplex by Sekhat មានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ចូលរួមមហោស្រពភាពយន្តដើម្បីសប្បុរសធម៌ដែលនឹងប្រព្រឹត្តទៅរយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី27ខែកញ្ញាស្អែកនេះចារហូតដល់ថ្ងៃទី1ខែតុលាឆ្នាំ2017ខាងមុខនេះនៅឯរោងភាពយន្ត Major Cineplex by Sekhat ផ្សារទំនើប Eon Mall មកស្រាវភាពយន្តដើម្បីសប្បុរសធម៌និងលើកយកខ្សែភាពយន្តខ្មែរល្បីៗចំនួន7មកចាក់បញ្ចាំងជូនទស្សនិកជនក្នុងតម្លៃពិសេសគឺ8000រៀលប៉ុណ្ណោះចាំស្មើនឹង2ដុល្លារនិយាយឆាប់ចប់ទៅចាខ្សែភាពយន្តទាំងនេះមានដូចជារឿងព្រះធនវង្សនាមពៅរឿងស្រកាមាសវីដេអូឯកសាររឿងវាលពិឃាតរបស់វិជ្ជបណ្ឌិតហាងងោចាបាទរឿងនោះល្បីកញ្ញារស្មីចាតាមអានមើលវាលពិឃាតរឿងវាលពិឃាតមើលមើលចារឿងសាប់អូនសំណប់ចិត្តរឿងប៉ុបពីទៅហូលីវូដចារឿងហុកប៉ុបពីហូលីវូដសម្រាប់បងបងណាដែលគាត់ទៅគ្រប់គ្រងនៅអ្នកឆ្លងភេទដូចគ្នាឬក៏មិនរើសអើងភេទទី3និងចង់បានសំណើចអាចទៅមើលបានប៉ុបពីទៅហូលីវូដចារឿងសិទ្ធិជាប់ត្រង់និងរឿងទឹកចិត្តម្ដាយសម័យថ្មីចាសម្រាប់បងបងណាចង់សក់ទឹកភ្នែកចាលៀងភ្នែកលៀងអីអាចទៅមើលរឿងចាទឹកភ្នែកម្ដាយសម័យថ្មីចាថាវិការនៅរកបានពីការចាក់បញ្ចាំងទាំងអស់នឹងត្រូវបដិឆាដល់មន្ទីរពេទ្យគន្ធបុប្ផានិងអង្គការស្នាមញញឹមនៃកុមារគូបញ្ជាក់ផងដែរថារោងភាពយន្ត Major Cineplex by Sekhat តែងទៅចូលរួមក្នុងសកម្មភាពមនុស្សធម៌ដោយជាមហោស្រពភាពយន្តដើម្បីសប្បុរសធម៌នេះជាដើមអ្នកគ្រប់គ្រងទូទៅនៃរោងភាពយន្ត Major Cineplex by Sekhat លោកសុកនីបានបញ្ជាក់ថារោងភាពយន្ត Major Cineplex by Sekhat មានគោលដៅនិងផែនការច្បាស់លាស់តើតោងទៅនឹងការងារសង្គមអូលគឺរោងភាពយន្ត Major Cineplex by Sekhat មានកញ្ចប់ថវិកាមួយកញ្ចប់សម្រាប់ចូលរួមលើកកម្ពស់វិស័យអប់រំនិងសុខាភិបាលបាទអរគុណកញ្ញារស្មីឃើញថារឿងបាទរឿងនេះគឺដោយសារតែបាទអ្នកគ្រប់គ្រងទូទៅរោងភាពយន្ត Major Cineplex បាទលោកសុកនេះគាត់បង្កើតឡើងបាទក្នុងគុំនងជួយក្នុងសង្គមជាតិយើងជាពិសេសគឺវិស័យសុខាភិបាលនិងសាស្ត្រាចារ្យមិនតំអានមើលរឿងនៅនេះខ្ញុំបានជំរាបតបនេះចាទឹកតម្លៃសម្បត្តិតែ8000រៀលស្មើនឹងប្រាក់ដុល្លារ2ដុល្លារប៉ុណ្ណោះចាគឺអាចយកទៅជួយដល់មន្ទីរពេទ្យគន្ធបុប្ផាបានហើយ8000រៀលបើនិយាយពីបងប្អូនមួយចំនួនគាត់ញ៉ាំកាហ្វេមួយកែវអស់ច្រើនជាងនឹងទៅទៀតចាអរគុណហើយសង្ឃឹមថានឹងមានការចូលរួមពីសំណាក់បងប្អូនជាដូចជាបាទគឺថាពីសំណាក់បងប្អូនជាតិនិងអន្តរជាតិចូលរួមទាំងអស់គ្នាគោលដៅ3បាទយកថាការនេះគឺជួយដល់មន្ទីរពេទ្យគន្ធបុប្ផានិងបាទអង្គការស្នាមញញឹមនៃកុមារបាទបើតាមការដឹងពីបាទលោកនេះបាទអ្នកគ្រប់គ្រងទូទៅនៃរោងភាពយន្ត Major Cineplex ហ្នឹងគោគាត់បញ្ជាក់ផងដែរថាមូលហេតុដែលគាត់បាទមកកើតបាទមហោស្រពភាពយន្តដើម្បីសប្បុរសធម៌នេះគឺគាត់បាទចង់យកបាទរោគមូលធិជួយដល់ទីពេទ្យគុធបុផាដែលជាគេហៅថាទីពេទ្យទេវតាបាទដែលជួយសង្គ្រោះអាយុជីវិតកុមារកម្ពុជារាប់លានអ្នកឯណោះចាមែនថាទីពេទ្យទេវតាហ្នឹងមានឋានទេវតាជួយឲ្យជាទេគឺព្យាបាលកុមាររាប់រយអ្នកនៅក្នុងប្រទេសកម្ពុជាដោយមិនគិតថ្លៃប្រាក់កម្រៃចាបាទហើយមួយទៀតគឺទៅលើអង្គការស្នាមញញឹមនៃកុមារដោយសារតែអង្គការនេះគឺបានជួយកុមារជាពិសេសកុមារកំព្រាកុមារទុគតបាទជួយគាត់មានសេចក្តីសង្ឃឹមក៏ដូចជាមានជីវិតថ្មីឡើងវិញហើយជួយគាត់បានមានការរីកចម្រើនបានរៀនសូត្របានមានការងារធ្វើចាកុមារខ្លះចេញពីកន្លែងហ្នឹងការងារបានល្អល្អជាង
គាត់អាចអភិវឌ្ឍខ្លួនគាត់បានបាទហើយគាត់ក៏បានបន្តទៀតថាបន្តពីប្រតិការនេះជាប់គាត់គូននឹងស្វែងរកមូលធិដើម្បីជួយដល់សង្គមជាតិបន្ថែមទៀតបាទតាមលទ្ធភាពរបស់គាត់បាទបាទអរគុណផងដែរមុននឹងជម្រាបលាគោសូមខន្តីភ័យទោសរកកំហុសខុសឆ្គងដល់ការឡើងដោយចេតនារវាងរូបយោងតែពីអ្នកផងដែរ